ក្មួយស៊ូដាក់កន្លែងមកមើលថាតើឥឡូវយើងក្មួយស៊ូគាត់បានខិតខំទៅស្រាវជ្រាវឲ្យបកប្រែមកទៀតចេះខ្មែរមិនតាន់គ្រប់គ្រាន់តែគាត់ខិតខំឥឡូវមើលតម្លៃនៃការលើក្មួយស៊ូអីរៀបជាអង់គ្លេសហើយក្មួយមីឡារៀបម្ដងយើងរៀបម្ដងម្នាក់ហើយយើងនឹងបកប្រែជាខ្មែរឥឡូវនៅក្នុង Democrat នៅក្នុងសហរដ្ឋអាមេរិកមានសក្តានុពល2ដែលគាត់ហៅថាកាន់កាប់ប្រទេសអាមេរិកទាំងមូលណាមានទម្ងន់ស្មើគ្នាទម្ងន់លំអៀងយ៉ាងម៉េចអីប៉ុណ្ណាសូមឲ្យក្មួយស៊ូនិយាយមកថាឥឡូវហ្នឹង Democrat អូខេគណៈបកគេហៅថាប្រជាធិបតេយ្យបកប្រែជាខ្មែរមក Democrat ហ្នឹងក្មួយស៊ូហើយ Republican គេហៅថាគណៈបកដែលសាធារណរដ្ឋឥឡូវនេះ pro choice មានន័យថាទី1ឥឡូវក្មួយស៊ូអានពីរហ្នឹង pro choice ហើយយ៉ាងម៉េចបញ្យល់មកមើលជាអង់គ្លេស Go ahead ចាពីទៅ English ប៉ុន្តែសូមទោសបើភាសាខ្មែរខុសពីព្រោះខ្ញុំប្រើ Google Translator បកប្រែទៅណាសូមអញ្ចឹងសូមទោសជាមុនបើភាសាខ្មែរខុសអីពីព្រោះអញ្ចឹងអ៊ំទៅបន្ទោស Google Translator ណាព្រោះតែបកប្រែឲ្យទៅចាអូខេអូនសផលមើលរួចទេអូនសផលមើលរួចខ្ញុំមើលឃើញខ្ញុំមើលរួចបាទខ្ញុំមើលរួចអីក៏ហេតុស៊ូក៏ហេតុបាទ pro choice គេដូចគេឲ្យជំរើសទៅមនុស្សស្រីអានេះគឺគេនិយាយពីគួរឲ្យនិយាយជាអង់គ្លេសទៅគួរឲ្យ explain នេះមេឡាបកប្រាក់ខ្មែរទៅបាទឲ្យមេឡាបកប្រាក់ខ្មែរក៏ហេតុ please yes The pro-choice is pretty much for a decision for women rights. It means that if the woman wants to abort a baby, the choice would be on the woman, not the baby. Even though if the baby in the person's womb for 7 or 8 and it has a heartbeat already, the choice is the woman. So if the woman wants to abort the baby, that's her right. It's not. Okay. But then that's the Democrat value. អូខេប៉ុណ្្នឹងសិនឲ្យចាំផ្លែឲ្យមេឡាបកប្រែជាខ្មែរវិញ pro choice ហ្នឹងគឺថាមានសិទ្ធិមនុស្សស្រីគឺជាមនុស្សស្រីហ្នឹងបើសិនជាគាត់ពោះធំណាបើសិនជាគាត់ថាអត់ចង់ទុកកូនអត់មានសមត្ថភាពអ្វីមួយគាត់អាចជ្រើសរើសថាពន្លូតបើចាយកអបូតកូនចេញចាគឺជាច្បាប់មនុស្សស្រីហ្នឹងបាទអរគុណអញ្ចឹងទៅខាង Republican វិញតើគេមានជំនឿយ៉ាងម៉េចខ្លះហ្នឹងប្រៀបធៀបសងខាង pro life យ៉ាងម៉េចមួយស៊ូ Go ahead explain pro life គឺថា pro life pretty much means that all life matters but every baby even the life inside a woman womb even has a lot of values you never know when the baby can even though you don't want that baby, the baby comes out, maybe that baby has a potential to be the United States president. Who knows? Like, for example, that in India, right, the lady aborted the baby, threw the baby in a trash can. Someone found the baby. Next thing you know, now that baby is a doctor. You see that? A life that she doesn't want, but now has a very meaningful, so all life matters. That's why it's called pro-life. ចាអូខេអរគុណក្មួយមេឡាចាសូម explain ជាខ្មែរបាទអូខេ pro life ហ្នឹងគឺថាគេចាត់ទុកជីវិតមនុស្សយើងមានតម្លៃមែនទែនយើងអត់អាចឃើញថាអនាគតមនុស្សហ្នឹងជាទៅថ្ងៃណាដូចខ្ញុំចឹងគេទុកចោលឲ្យងាប់ឥឡូវសប្តាហ៍នេះអង្គុយហ្នឹងហើយហ្នឹង pro life ចាហ្នឹងឧទាហរណ៍ច្បាស់ហ្មងហ្នឹងអត់មានកុហកអីអូខេអរគុណមេឡាដែលខ្ញុំដឹងថាអ្នកស្រីមេឡាកើតទៅលើអតេកូអានឹងខ្ញុំលើអ្នកស្រីប្រាប់ខ្ញុំសប្បាយចិត្តនឹងស្ដាប់រឿងអូខេឥឡូវទី2តើឥឡូវក្នុងទី1ហ្នឹងលោកបងមកហឺនពេញចិត្តខាងណាខាងស្ដាប់ឬខាងឆ្វេងបាទខ្ញុំចូលខ្ញុំទៅចំកាន់ខាងសាធារណរដ្ឋហ្នឹងគេហៅថាបើនិយាយពី pro life ហ្នឹងគឺជីវិតមនុស្សមានតម្លៃណាយើងមិនអាចទូទីមិនអាចប្រមាថការពៀនទៅលើជីវិតក្មេងម្នាក់កំពុងរើសសម្រាមទេបើយើងត្រូវគិតថាឥឡូវយើងមើលដល់អូបាម៉ាចូលឧទាហរណ៍ចុះអូបាម៉ាអង្គការពីនោះអាយុ4ដល់15ដល់10ក្នុងនាមជា black boy នេះយើងនិយាយចឹងចុះប៉ុន្តែពេលដែលគាត់ grow up ពេលគាត់ធំដឹងក្តីឡើងជាមនុស្សទី1ដែលឡើងធ្វើជាគ្រប់គ្រងមនុស្សជាង300លាននាក់នៅសហរដ្ឋអាមេរិកប្រទេសនៅហើយពិភពលោកទៀត
ប្រធានដីអាមេរិកទៀតពិភពលោកទៀតបាទអរគុណបាទហ្នឹងអញ្ចឹងយើងមិនអាចមើលវាយតម្លៃជីវិតរបស់មនុស្សទេលោកសុផលលោកយកខាងណាពីហ្នឹងបាទតាមចិត្តលោកបាទខ្ញុំក្រហម all the way Okay, thank you. Okay. Hello, Kumuisu, what is the next paragraph? Go ahead, explain. So the second one is defund police. Meaning that not Tapika. Hello, pay fund. So we talk about fund, right? It means all those funds came from tax dollars. People who work, who pays tax, small business owners, corporate companies, payrolls, it doesn't matter. It's a tax money that is funding the police. And then the police in America they have the constitutions and the regulations. They have laws that they abide, and they also take the oath, right? They swore under oath to protect the people, not like the police in Cambodia. The police here care for the people, the American people. So defund the police, meaning that there's no more police in America. So when you need to call the police, you're going to end up getting social workers. Social workers are not trained to protect the people. So you're going to end up, so if you call 911 right now, right, you're going to be on hold for 2 hours or 1 hour. Please hold. 911 will get back with you in 10 minutes. That's why. Mela, go ahead. Yeah, defund police ហ្នឹងគឺថាគេដកហូតប៉ូលីសដល់ប៉ូលីសហ្នឹងជាការពេលមនុស្សយើងត្រូវការប៉ូលីសគណៈកោចកប់កទៅប្លន់ទៅអីចឹងខទៅគេហ្នឹងគឺថាចូលទៅកន្លែងពេទ្យឈួតអីចឹងទៅឬក៏ទេទៅចូលណាផ្សេងគឺថាអត់មានអ្នកណាការពារទេមកពីប៉ូលីសហ្នឹងគឺចាគេបងពុនគេថាបងតាក់បងអីហ្នឹងគេជួយស្រុកទេយើងប៉ុន្តែតែយើង defund police ហ្នឹងគឺយើងអត់មាន police ទេគឺថា police ស្រុកនេះខុសគ្នាពី police ស្រុកខ្មែរបាទគេ go training គេត្រូវហាត់ទៅអី police ស្រុកខ្មែរគឺថាយើងដឹងស្រាប់ហើយអូខេអរគុណច្រើនតោះ next ការខ្ញុំចំបាទសុំទោសណាបងមិនបានហៅប៉ុន្តែខ្ញុំចង់បញ្ចេញអានឹងបន្តិចវាចាមិនបានត្រង់បានខ្ញុំគិតថាសង្គមមួយបើគ្មាន policeចាខ្ញុំចង់សួរថាកំណត់ចេញពីណាមកខ្ញុំចង់ឲ្យជួបមុខចង់ឲ្យឆ្លើយខ្ញុំមកមកបើអត់មានប៉ូលីសទេសួរថាអា stop line អេវីអានេះទៅបាយច្បួនហ្នឹងបើវាបុកគ្នាមកអាណាដោះស្រាយអាណាខុសអាណាត្រូវបើអត់មានប៉ូលីសបើឡើយតែខ្ញុំឆ្លើយមកប៉ុណ្ណឹងមកទេហើយអត់ខ្ញុំបុកកូនវាខ្ញុំថាកូនហែងមកបុកឡានអញមិនសាក់ដៃឲ្យបោះប៉ូលីសនឹងដូចទៅសុកខ្មែរចឹងបើសិនជាយើងថាយើងដុកនិយាយយ៉ាងបើកឡានយើងបុកគោគេយើងរត់បាត់ចឹងទៅម្ចាស់នឹងមានអីសងជាយកកូនទៅកាប់ហូបចឹងទៅនឹងសុកខ្មែរចឹងមកណាវាអូខេឥឡូវអរគុណច្រើនឥឡូវលោកសុផតឆ្លើយណាបាទសូមអញ្ជើញបាទរឿងគេមិនចង់ឲ្យមានប៉ូលីសហ្នឹងគេធ្វើដោយពួកកុំនេះចឹងណាកុំនេះវាអត់មានប៉ូលីសតែវាមានប៉ូលីសវាមានភ្លើងមិនក៏ភ្លើងមកមានធ្លាប់វាមានភ្លើងយើងអត់មានកំភ្លើងទេយើងអត់មានប៉ូលីសដូច្នេះវាស្រួលការត្រួតត្រាដោយពួកជំនាន់ខ្មែរក្រហមអញ្ចឹងបាទដូច្នេះมันអាចធ្វើទៅកើតដោយសារអាមេរិកទេបាទអូខេអរគុណច្រើនឥឡូវ so next defend the police ទៅ defund ណា so អញ្ចឹងខាង Republican យើងនេះគិតត្រូវគេយើងនិយាយថាយើងត្រូវតែការពារក្រុមប៉ូលីសពីព្រោះបើយើងអត់មានប៉ូលីសទេបើមានចៅចូលមកនិយាយអង់គ្លេសមួយបាទ So yeah, defend police means defend police. Mean we have to defend our police troop who, works so hard to protect the Americans. Just because you have one bad officer does not mean that all of the officers in America are bad. Everyone swore under oath to protect the American country. And at the same time, police, being police in America is not as safe as, it's not as free as police in Cambodia, because police in America here faces different criminals who has access to guns on a daily basis. Almost everyone has gun and hold guns. In Cambodia, the people don't, the regular citizens are not allowed to hold guns. And that's the reason why being a police here, they get they don't get paid a lot, but they face, people who hold guns on a regular basis, especially criminals
who have bad acts. Yeah, of course. Okay, Mila, go ahead, explain. Okay, ខាង Republican យើងហ្នឹងយើងចង់បានបលិសការពារបលិសមួយនៅស្រុកអាមេរិកហ្នឹងគេទៅ go through training education រៀនបាញ់រៀននិយាយរៀនច្បាប់ណានេះបលិសនៅស្រុកអាមេរិកហ្នឹងអត់មានដូចនៅស្រុកខ្មែរទេនៅស្រុកខ្មែរដូចថាគេបលិសចាប់ហ្នឹងអូនណាឲ្យពូ 3000 ឲ្យកាហ្វេណាអត់មានអញ្ចឹងទេបលិសនៅស្រុកអាមេរិកនេះគេមានស្ដាប់ទម្លាប់គេអត់មានស៊ីសនុកលើណាដល់ពេលយើងគេឈប់យើងហើយគេសុំលុយយើងផឹកទឹកតែអត់មានអញ្ចឹងទេនេះហើយនេះគឺជា Republican នេះក៏បលិសគេបាទអរគុណឥឡូវខ្ញុំសូមឆ្លើយនឹងសំណួរមួយនេះអូនមួយនៅក្នុង line នេះឈ្មោះប៊ូមប្រុសនេះគាត់នឹងប្រហែលជាគាត់ថាគាត់ដឹងរឿងច្រើនគាត់មកនិយាយគាត់ថាគេ they want to reduce the police number not get rid of the police ចំពោះខ្ញុំវិញខ្ញុំក៏តាមដានដោយបងប៊ូមប្រុសឯងដែរថាពួកដេញខាងអី Black Lives Matter ឬពួកអី Antifa ហ្នឹងគេចង់ដកប៉ូលីសចេញទាំងមូលតែម្ដងមិនមែនគ្រាន់តែ reduce ទេ reduce for what យើងគេអត់មានដកទេគេត្រូវបន្ថែមប៉ូលីសដើម្បីការពារប្រជាពលរដ្ឋលុយមានអីមានរឿងអីយើងយកអីមនុស្សម្នាក់ដែលគេប៉ះពាល់ដោយលោក Floyd យើង feel យើងមានអារម្មណ៍ថាខាងគាត់ហើយយើងគោរពគាត់ហើយថាគាត់ស្លាប់ដោយ unjust ទេប៉ុន្តែប៉ូលីសដែលគេត្រូវការដកហ្នឹងមិនត្រូវការប៉ះពាល់ដល់ប៉ូលីសដទៃទៀតទេឥឡូវនេះស្រុក Democrat ទាំងអស់នឹងប៉ូលីសចង់ដកប៉ូលីសចេញតែម្ដងពួកហ្នឹងវាជ្រុលហួសបែរទៅហើយពេកអញ្ចឹងស៊ូជួយឆ្លើយដល់ហ្នឹងផងបាទសូមអរគុណបាទតៅតិចហ្មងថាអញ្ចឹងចា so ពាក្យថា reduce ហ្នឹងគឺមានន័យថាបន្ថយក្រុមប៉ូលីសអូខេដល់កុំឲ្យមានប៉ូលីសច្រើនពេកនៅសហរដ្ឋអាមេរិកនេះពាក្យថា defund police គឺមានន័យថាដកថវិកាទាំងអស់កុំឲ្យយកទៅជួយប៉ូលីសបន្តិចគឺមានថាពេលយើងដកថវិកាប៉ូលីសអត់មានប្រាក់ខែចាសូមអញ្ចឹងប៉ូលីសអត់មានប្រាក់ខែអញ្ចឹងតើអ្នកណាគេនៅសុខចិត្តធ្វើការដែលអត់មានប្រាក់ខែចឹងមានន័យថាគេនឹងប៉ូលីសទាំងអស់នឹងសុំឈប់ហើយអត់មានប្រាក់ខែចឹងហើយទីមួយប្រាក់ខែរបស់ប៉ូលីសនៅសហរដ្ឋអាមេរិកនេះគឺបានតែត្រឹម$40,000នេះគឺថា1ម៉ោងមិនដល់$20ផងហើយ they face every day ជាមួយ criminal ដែលមានកំភ្លើងរាល់ថ្ងៃណាទៅប៉ូលីសត្រូវគេបាញ់ងាត់ទៅអត់មានឃើញកូនចៅទៀតតើអ្នកណាគេសុខចិត្តធ្វើមួយឆ្នាំ40ពី$40,000 to $45,000ដែលអាចដឹងថាថ្ងៃដែលអាចដឹងថាយើងអាចងាប់បានថ្ងៃណាក៏បាន no អត់មានទេមានតែអ្នកស្ម័គ្រចិត្តដែលស្រឡាញ់ទឹកដីស្រឡាញ់you know គេហៅស្រឡាញ់សហរដ្ឋអាមេរិកនេះហើយស្រឡាញ់ប្រជារាស្ត្ររបស់គេបានគេសុខចិត្តធ្វើប៉ូលីសគេមិនមែនចង់បានបើចង់និយាយរួមដូចខ្មែរយើងចង់បើចង់បានការងារធ្វើតែត្រឹមមួយខែ$40,000 to $50,000ណាដូចម្នាក់នៅ Ohio នេះដែលទៅមកស្រុកខ្មែរបាន3ឆ្នាំហើយគេធ្វើនៅ warehouse 1ម៉ោងជិតស្មើនឹងប៉ូលីសដែរតែគេច្រើនបាច់ជ្រើសរើសធ្វើប៉ូលីសទៅអីដឹងថាថ្ងៃណាអាចងាប់បានកាលណាក៏បានThat's the reason why you cannot defund the police Thank you ហ្នឹងឥឡូវយើងរៀងលេខតិចហើយយើងទៅលឿនតិចចុះឥឡូវហ្នឹងរឿង gun control តើយ៉ាងម៉េចហើយ gun right can you explain both at the same time thôi My favorite subject Go ahead Sue Yeah so gun control គឺគេចង់បញ្ជា in English yeah They want to be able to limit guns and take away you know the American guns right And then with Republicans, we support guns right, which means that you know everyone has the right to bear arms. That's the most important part because we never know when the government will revolt against the you know the citizens, the people. So therefore, the only means for us as a citizens to protect ourselves is our guns right, the right to bear arms. Yeah. Thank you so much. Go ahead, Mila. ចា gun control ហ្នឹងខាង Democrat ហ្នឹងដែលថាគេចង់ធ្វើអ្វីដែលខុសពីច្បាប់ដែលថាគេអត់ចង់ឲ្យមនុស្សយើងមានកំភ្លើងការពារខ្លួនទេដូចយើងជំនុំពលពតចឹងតែយើងអត់មានកំភ្លើងការពារយើងប៉ូលីសណាក៏ដោយប្រមាណ100នាក់ក៏ដោយតែគេមិនជួយយើងមិនទាន់ដែរយើងត្រូវមានការពារគេមានច្បាប់យើងមានកំភ្លើងអ្នកណាមកផ្ទះយើងមានច្បាប់ខ្លួនយើងមានសិទ្ធិលហើយគេចង់ដកកំភ្លើងពីប្រជាជនអាងពួកសត្រូវហ្នឹងវាស្រួលនឹងធ្វើបាបប្រជាជន Okay
ខ្ញុំឆ្លើយអាពីរនឹងបន្តិចក្មួយណាបងផាណាបាទសូមជើញយើងជាមនុស្សយើងត្រូវយល់ចេះបើកាលណាយើងមានគម្រោងមួយ reduce police បានឯងមានបំណងមួយ increase crime ចា That's right កាលណា crime មកចាឯងរក reason មួយទៀតថា okay people cannot carry the gun អញ្ចឹងយកអា gun control អញ្ចឹងអា crime នេះគឺថាវាធ្វើស្ដេចផែនដីបណ្ដោយរឿងទាំងអស់នេះវាពួកអស់នេះលក់ក្បាលឲ្យចិនលក់ក្បាលឲ្យកុម្មុយនីសបាទអរគុណលោកបងបាទហើយបើ gun right ក្មួយមេឡាសូមជើញ gun right អូទៅចេញទៅបាត់ណាអូខេ gun right Sue gun right Republican No you she already talk about you Okay gun right Republican ហ្នឹងពួកខាងខ្ញុំហ្នឹង Republican ហ្នឹងចង់ឲ្យយើងហ្នឹងមានអ្វីការពារខ្លួនណាយើងមានច្បាប់យើងមាន constitution យើងហើយនឹង amendment the second amendment is your right ចាជាច្បាប់របស់យើងគេមានច្បាប់ពណ៌ទី2ហ្នឹងតាមខ្មែរយើងហ្នឹងថា CACC យើងបើសិនជាបងប្អូនខ្មែរយើងចង់ដឹងច្បាប់ទាំងអស់នេះយើងមានអាចចែកចាយបានចាអរគុណច្រើនអ្នកស្រីមេឡាតែសូមសួរលោកសុផលថាលោកសុផលថ្ងៃចូលចិត្តកាន់កំភ្លើងដែរទេមានកំភ្លើងប៉ុន្មានដើមខ្ញុំនៅកន្លែងណាក៏មានដែរលោកផាន់ដែរអូខេហើយលោកបងមកហើយមានដែរអត់ទេអូខេខ្ញុំមិននិយាយថាមានគ្មានប៉ុន្តែណាចង់មកធ្វើអីខ្ញុំកុំរំលោភខ្ញុំខ្ញុំមិនឲ្យណារំលោភខ្ញុំហើយចោលក្មួយស្រីមេឡាបងស្រីមេឡាចាខ្ញុំមានភ្លើងខ្លីក៏មានភ្លើងវែងក៏មានអូខេចុះអ្នកស្រីស៊ូឡាមានកំភ្លើងដែរអត់ទេមានឬមួយអត់មានសាកមកផ្លំផ្ទះខ្ញុំ Good answer Okay ឥឡូវខ្ញុំសូម next one open border go ahead explain both សងខាង yeah both sides So open border មានន័យថា okay និយាយរួម Democrat ខាង Democrat គេថាthey want the border to open so that everyone can come in, free access coming into America. And then closed border for Republicans, we want closed border, which means that we don't want anyone and anybody to just come pouring into America without being vetted, without knowing, their background. So if we open, we would prefer that our border is closed and that people come in legally instead of illegally. Go ahead, Amela, explain. Democrat ហ្នឹងគេចង់បើកទ្វារចំហឲ្យអ្នកខូចមកចេញចូលដូចដើរចូលប្រគុណអញ្ចឹងណាប៉ុន្តែបើសិនជាខាង Republican គេឲ្យគេចង់បិទប៉ុន្តែគេចង់ឲ្យមនុស្សល្អមកប្រទេសគេមកគ្រប់គ្រងគេមិនមកស្លាប់មនុស្សគេដូចចិនអញ្ចឹងមកស្បៀនជ្រុចជើកដីទឹកដីគេតែ take advantage ណាធ្វើបាបប្រជាជនគេមិនឲ្យយើងមកទេបើយើងមកជាបំណងល្អអូខេបើសិនជាគេនឹងយើងនឹងមកបំណងអាក្រក់ណា criminal mind ណានឹងគេមិនចង់ឲ្យយើងមកទេអានឹងច្បាប់ខាង Republican នឹងថាតាមនឹងមិនต้องអរគុណមេឡាបាទ thank you វាដូចជាបច្ច្រាស់ទិសពេកណាវានិយាយ open border បើវា open border សួរតែផ្ទះវានៅហ្នឹងវាមានវាធ្វើទ្វារដល់ទេបើផ្ទះវាធ្វើទ្វារអាហ្នឹងមិនទៅ open អានេះ border ទេអូខេបាទលោកបងគុំបាត់ទ្វារបាទអរគុណចង់រកមុខវាណាទៅទាំងជប់ឥឡូវអរគុណច្រើនអរគុណច្រើនលោកបង next one how about illegal perhaps to explain both sides illegal immigrant Democrats supports the illegal immigrant whereas people who pour in who ran across the border here in America we believe that the Democrats believe that we should help fund the illegals in terms of government subsidies such as food stamps, welfare, free educations and all. Some illegal has more rights than the legal residents. For example, the illegal who came here commit crime, all they do is get deported back and then across the border and come back. Whereas some of our legal Cambodians, for example, has been deported back to Cambodia. So America believe that, it's America first. We should focus on the legal resident, the legal American that's here in America, because our tax dollar that we work hard for should fund the American people, should fund the people who have the right, who came here through proper channel.
Thank you Mela go ahead please ខាងនេះហ្នឹងគេ legal immigrant ហ្នឹងគឺថាគេចូលចិត្តយកមនុស្សមកខោពីក្រៅស្រុកហ្នឹងជនភៀសខ្លួនហ្នឹងគឺថាឲ្យលុយដេកស៊ីខ្ជិលចឹងហ្មងហ្នឹងគេចូលចិត្តធ្វើអញ្ចឹងហើយនឹងខាងយើងហ្នឹង Republican ហ្នឹងយើងចូលចិត្តតែថាយើងធ្វើការ they understand Cambodian American ទាំងអស់គ្នាហ្នឹង American people គេធ្វើការហត់គេងើបពីម៉ោង 8 ដល់ម៉ោង 5 គេធ្វើការគេបង់តាក់គេចង់ជួយផ្ទះគេមិនអាចទៅថាគេធ្វើការឲ្យចិញ្ចឹមគ្រួសារគេយើងមកដេកស៊ីស្រួលគេអត់ចង់ឲ្យយើងអញ្ចឹងទេគេចង់ឲ្យយើងចេះដឹងដែរ Okay thank you អរគុណច្រើនតទៅទៀតគួយស៊ូ high tax and tax break ចា So Democrat ក្រុម Democrat គេចូលចិត្តតឡើងតាក់និយាយនោះគឺថា they like to increase the tax for working class. So there's different tax bracket in all the Democrat states. For example, California, they have tax pretty much on everything from gas tax to sugar tax to water tax. Everything is taxed in the Democrat states, whereas in the Republican tax, they don't support taxing the people too much. So there's tax break. They believe that if you're going to tax, it should be, the tax should go towards like luxury tax and stuff, because at least it shows that you, the people, have the money to buy those luxury products. So tax break, America, the Republicans for tax break, they don't like to increase tax on the American people. Thank you. Okay, Mela, go ahead. ហ្នឹងវាចង់កាត់តាក់វាចង់ឲ្យយើងបងពុនតាក់ទាំងមហូបទាំងអីហ្នឹងទាំងអស់បើសិនជាខ្យល់វាអាចបងតាក់បានគឺថាវាយកហ្មងចាបើសិនជាដកដង្ហើមយើងចេញចូលណាបើវាអាចមានសិទ្ធណាបើយើងអត់មាន Republican តគឺថាដកដង្ហើមវាយកមករៀលមកដកដង្ហើមវាយកមករៀលចឹងហ្មងនេះឧទាហរណ៍ណាបើគេខាង Republican អូខេវាចង់ឲ្យយើងថាបើយើងចង់ទៅទិញ Louis Vuitton Gucci អីរបស់របរដែលថាយើងចង់លយឆាយអីចឹងអាហ្នឹងគេឲ្យទៅតាក់តែមហូបអីគេអត់ចង់គេអត់ចង់បន់គុណទេព្រោះថាគេដឹងថាយើងនឹងរលុយបំរំបាក់ដែរអរគុណច្រើនលោកសុផលចង់បន្ថែមអ្វីហ្នឹងទេបាទបាទខ្ញុំចង់បន្ថែមបន្តិចពីរឿងព្រំដែនណាសំខាន់ណាប្រទេសចិនហ្នឹងយើងគ្រប់គ្នាយល់ឃើញហើយលោកត្រាំក៏គាត់និយាយលោកប៉ំពេក៏គាត់និយាយដែរគឺថានៅប្រទេសចិនហ្នឹងគេប្រកាសជាច្បាប់គឺការគេយករបស់របរធម្មជាតិពីខាងសៅអាមេរិកហ្នឹងទៅស្រុកចិនដើម្បីធ្វើជាអន្តរជាតិជាគ្រឿងញៀនដូចអ្នកស្រីស៊ូមានភាសាអញ្ចឹងអាភៀនជា crack cocaine អញ្ចឹងណាដើម្បីយកទៅបំពុលនៅក្នុងពិភពលោកហ្នឹងដើម្បីយកលុយយកមកធ្វើជាបង្កើតជាខាងអាវុធធំហ្នឹងដើម្បីជិះជាន់ពិភពលោកទី1ទី2រឿងព្រំដែនយើងឃើញហើយយើងមកនៅនេះគឺខ្ញុំឲ្យ45ឆ្នាំលោកផាណាយមកយើងមកឃើញមកតែអ្នកណាចូលមកគឺចាំពាក្យច្រើនគេយកខាងគ្រឿងញៀនយកមកកំពុលក្មេងៗនៅស្រុកអាមេរិកហ្នឹងគ្រប់គ្នាទាំងអស់ហ្នឹងហើយគេយកមកកាចូលមកហើយអ្នកដែលចូលមកហ្នឹងច្រើនពួកអ្នកលេងនៅស្រុកគេទៅគឺអាពួកហ្នឹងវាមកវាអត់ខ្លាចងាប់ខ្លាចអីទេវាមកវាកាប់សម្លាប់គេឯងហ្នឹងដើម្បីប្រមូលក្មេងៗក្រោយហ្នឹងឲ្យធ្វើដូចវាតែរឿងធំបំផុតលោកផាណារឿង1911ហ្នឹងណាណៃចូលមកគឺជាធ្វើឲ្យប្រទេសអាមេរិកហ្នឹងភ្ញាក់រលឹកមួយដែលគេយកបោះមកកំទេច Twin Tower ហ្នឹងងាប់ 3000 ផ្លាយអ្នកជាងហ្នឹងរឿងធំតើលោកត្រង់ចូលមកហ្នឹងខាង CIA ខាងស្អីអស់ហ្នឹងគេដឹងគេថាពួកអារ៉ាប់នឹងចូលមកតាមព្រំដែនហ្នឹងយក virus យកអីមកសម្រាប់ប្រជាជនខ្មែរអាមេរិកយើងហ្នឹងទី1ទី2គឺអាចយកអា nuclear bomb smoke bomb មកជាមួយហ្នឹងតូចហ្នឹងមកកំទេចអាមេរិកអូយើងកាលណាយើងមិនយកចិត្តអានេះជ្រៅណាស់ប៉ុណ្ណាមិនមែនតែរឿងអាភិបទេគឺចម្លើយគឺរឿងពួក terrorist ខាងអារ៉ាប់ខាងអីហ្នឹងដើម្បីមកកំទេចអាមេរិកនេះងាប់រាប់លានអ្នកនេះអាហ្នឹងត្រូវយើងយល់ឲ្យគ្រប់គ្នាមិនមែនថាគេចង់និយាយឲ្យច្បាស់លាស់ឲ្យយើងឃើញអាហ្នឹងយើងត្រូវយល់តែអ្នកការពារគឺ Republican បាទសាធារណរដ្ឋបាទអរគុណណាលោកសុផលអូខេឥឡូវយើងដើម្បីយើងបញ្ចប់នេះសូមឲ្យទៅលឿនតិចទៅឥឡូវរឿង military ម្ដងមួយស៊ូទាំងសងខាង please explain in English yeah so for the military
Democrat, they want to weaken the military. Weaken the military, meaning that they believe that we shouldn't fund too much, put too much money, tax dollar into the military training or increasing weapons, or building any shelters to protect America. But a Republican believe that there's always going to be a country that wants to invade America anytime. We don't know which country is nice or which country wants to be friend with us. In the future, what if North Korea wants to bomb America? So we have to strengthen our military in case of any of that kind of, in case any country wants to declare war with us. We have a strong military, strong weapons. We have a lot of weapons, weapon powers to back ourselves up. Especially we have a lot of intelligence that will provide us detailed information of how we can protect ourselves from against those countries who wants to demolish America. Thank you very much. Go ahead, Amila. ខាង Democrat ហ្នឹងគេចង់ដកហូតទាហានគេអត់ចង់ឲ្យយើងមានទាហានខ្លាំងទេហ្នឹងហើយនៅពេលនៅខាង Republican នេះគេចង់បានទឹកដីគេមានគ្រប់បែបយ៉ាងទាំងអស់តាំងពី Navy SEAL តាំងពី Navy Army and Marine ពួកអាមេរិកខាង Republican គេចង់បានទាហានរឹងមាំគឺគេអត់ដឹងថាថ្ងៃណាមួយសត្រូវនឹងវាក្បាលមកខំយើងវិញទេជាពិសេសចិនហ្មង Okay. Thank you. អរគុណតទៀត Amila. I mean Sue. No voter ID. Go ahead. បាទសំខាន់ដែរនេះបាទ Yeah. So ការបោះឆ្នោត it's voting is the most important thing in America. Every person has one vote, one voice. That's what it. That voice has a lot of meaning because in America, America takes the constitutions as like the Constitution is like America's backbone. So when Democrats want no voter ID, which means that anyone can go vote, even the illegals, the one who doesn't have any rights can go vote. And what if the illegals want to change the constitutions? They put the constitution out there and they vote for it, and we're going to end up suffering. And that's the reason why Democrats want no voter ID. Open for anyone to vote, whereas the Republicans believe that it's not that hard to get a voter ID if you're a U.S. citizen. You wherever you go, from lining up, buying beer, you have to show ID. So why not show ID when you go vote, right? Yeah. Thank you. Right. Okay. Okay. Go ahead, Amila. Democrat ហ្នឹងក៏ពេលបោះឆ្នោតហ្នឹងគេអត់ចង់ឲ្យយើងបង្ហាញកាត់បានបន្តខ្លួនយើងទៀត ID driver license ហ្នឹងគឺថាគេអត់ចង់និយាយទៅគឺថាវាចង់ criminal mind ណា criminal mind ដូចថាគំនិតល្អយោបល់ល្អគំនិតអាក្រក់ណាចាហើយនៅខាង Republican គេថាយើងត្រូវមាន ID ត្រូវមានកាតសម្គាល់ខ្លួនត្រឹមត្រូវមកពីយើងអត់ដឹងថាអ្នកខុសច្បាប់ហ្នឹងវាចង់ vote វាចង់បោះឆ្នោតពីរដងគឺថាអត់ល្អទេគេចង់ការពារកន្លែងនៅ Constitution របស់យើងហ្នឹងគឺថាការពារ what is right for America ចា Okay អរគុណបាទ next one please yeah supporting welfare state go ahead Sue Yeah. So Democrat គេជឿគេចង់ចូលចិត្តខាងគេហៅយកឲ្យរដ្ឋាភិបាលឧបត្ថម្ភ that's why it's called welfare state ឧបត្ថម្ភខាងឲ្យលុយ free ឲ្យលុយឲ្យគេគិតថាប្រជារាស្ត្រយើងហ្នឹងវាមិនសូវមានបញ្ញាប្រមាណទេនិយាយរួមនិយាយចេះ they believe that okay, how do I say this? Support welfare state meaning that Democrats like free stuff. That's simple as it is. When it comes to free stuff, we're talking about food stamps, Medicare, welfare, free housing, free telephones, and all that stuff. So they are for all of that. Whereas Republicans, they believe in independent individual rights,
and also the working class. They believe that we as Americans can go out there and work and, control our own destiny. Instead of having the government control our destiny, we control our own destiny by working, by expanding, by being independent, by building ourselves to be bigger and better. Yeah, thank you. Go ahead, Nila. Democrat ហ្នឹងគេចូលចិត្តបំពន់យើងបំពន់អ្វីខ្ជិលគេអត់ចង់ឲ្យយើងធ្វើការអីទេគេចង់ឲ្យលុយយើង free ណាគេចង់ឲ្យយើងដេកស៊ីធាត់ចឹងទៅគេចង់ control ក្បាលយើងអាហ្នឹងខាង Democrat បើខាង Republican ខាងក្រហមនេះគេចង់ឲ្យយើងធ្វើការរៀនចេះដឹងadvance yourself ណាឲ្យលូតឲ្យបានទៅមុខទៀតតកូនចរចៅហ្នឹងខាង Republican next one, Sue. Big government. Go ahead. Yeah. So Democrats love big governments. Big government mean, they like to have government control pretty much everything. The legislative controls. The House and stuff. They want to expand governments all over from city to the states, adding more unuseful government workers such as Nancy Pelosi, 33 years. Her district is still is full of people who's on drugs. San Francisco is controlled by Nancy Pelosi, a governor, a Congress. She's not useful for her district. Whereas Republicans, they believe in small government, which means that government shouldn't be the one controlling the faith of the people. The people needs to be the one to control their own faith. We don't need the government to tell us how to live our life, how to eat, how to sleep, how to use the restroom, or how to shit. We don't need the government to tell us what to do. Thank you. Scroll up a little bit, Sue. Go ahead, Nila. ចាខាង Republican ហ្នឹងគេចង់បាន government ចង់ធ្វើអ្នក control ហ្នឹងគេថាគេចង់ច្អល់យើងហ្មងណាថាគេបិទបៀតគេចង់ធ្វើបាបយើងហើយគេចង់ថាឲ្យយើងទៅលិចទៅកើតចឹងហ្មងគេថាគេចង់បង្វិលក្បាលយើងទៅណាក៏ដោយចេញទៅណាចូលទៅណាអីហ្នឹងគេចង់បង្វិលយើងបើជាខាង Republican និយាយឲ្យខ្លីទៅខ្ញុំចង់និយាយភាសាខ្មែរឲ្យខ្លីៗឲ្យស្រួលស្ដាប់មកពី Republican ហ្នឹងគេថាគេចង់ឲ្យយើង independent ណាយើង the people you protect the people យើងគេចង់ឲ្យយើងហ្នឹងរស់ខ្លួនឯងប្រើខួរក្បាលខ្លួនឯងមិនចាំឲ្យគេច្អល់ណាទៅផ្សារក៏ឲ្យគេប្រាប់ណាទៅធ្វើនេះក៏ឲ្យគេប្រាប់ណាគេចង់ឲ្យយើងហ្នឹងធ្វើអ្វីខ្លួនឯងអត់មានតែឲ្យគេចាំយើងទេចាអរគុណច្រើន Okay, go ahead. Next one. Yeah, so socialism and capitalism. Socialism is controlled by the government. Again, we're going back to big government, small government. Socialism, controller. Capitalism, control. So capitalism mean, the people compete to be on top. In terms of business, in terms of investment, and in terms of free markets. Those are capitalism. I'll give you an example of capitalism. Anyone who has a creative idea can go out there, invent something and put it in the market and become big in the market. So that, but if you're lazy, of course, you're not going to be able to become rich. Whereas socialism, they believe that the government should be in charge and not the people. Yeah. Oh, good. Next, go ahead, Mila. Socialism, Democrat,គេចង់និយាយថាដូច go up to the one that got និយាយចឹងគេថាអាហ្នឹងគេចង់បង្វិលក្បាលយើងគេចង់បញ្ជាក្បាលយើងបើនៅខាងនេះហ្នឹងខាង Republican គេจะไปថាយើងមានកណិតអ្វីមួយយើងអាចធ្វើជាផលប្រយោជន៍អីមួយយើងអាចទៅលក់បានដល់ខ្លួនឯងយើងប្រើខួរក្បាលយើងឆ្នៃអ្វីមួយយើងអាចទៅតាមទីផ្សារដែលកណិតយើងមានអរគុណច្រើន next one so next one so the next one is pretty much common. We have talked about communism for a very, very long time. This is something that I don't need to explain. So Democrats support communism. They're for communism, but the conservative Democrats doesn't support communism. Let's get that straight. Only the far left support
communism. Whereas the Constitution, Republican believe in the Constitution. Constitution is Rathamaran, which is the law in America. The Constitution, no one is above the law is the most important thing, and that's the Constitution. ขอบคุณมิลา ចា ខាង Democrat ហ្នឹង គាត់និយាយថាច្បាប់ហ្នឹងពួកហ្នឹងគេចង់ធ្វើអ្វីទៅតាមពើចិត្តគេអត់ចង់ទៅតាមច្បាប់តង rule of law គេអត់ចង់ទៅតាមទេគេចង់ថាប្រើច្បាប់ដឹងច្បាប់មកពីណាខ្ញុំអត់ដឹងទេប៉ុន្តែគេចូលចិត្តទេមាត់គេហៅនីតិមាត់ចាទេមាត់ចឹងទៅបើ Constitution យើងគេមានច្បាប់ទម្លាប់តាំងពីអាមេរិកកាំងចាប់ផ្ដើមប្រទេសគេរឹងមាំហ្នឹងគេមានតែសេច្បាស់លាស់ Constitution amendment rule of law ហ្នឹងគឺថាគេទៅតាមច្បាប់ឲ្យគេមិនចង់យកច្បាប់ហ្នឹងមកជិះជាន់យើងទេគេចង់ឲ្យ the people ហ្នឹង make decision ផងស្ដាប់ជាប្រជាជនគេមិនគេឲ្យគេថាមាន Constitution protect you អរគុណច្រើនបាទ thank you next one too yes Yeah. So Democrats, you know how we talk about socialism and communism, right? Which mean the big government. So big government often suppress the people. And so, like, they support a lot of suppressions act and a lot of suppression laws that suppress the people and the actions that suppress the people. Whereas Republicans, they believe in free speech because of the Constitution. The First Amendment give and provide the people the right to speak freely, to express themselves. And that's the reason why Republicans believe heavily on the free speech. Democrat ហ្នឹងគេចង់ចង្កត់សម្លេងយើងគេមិនចង់ឲ្យយើងងើបទេគេធ្វើអ្វីដែលឲ្យយើងទន់ខ្សោយអានគេស្រួល control ណាស្រួលបញ្ជាណាហើយ freedom of speech នេះគេយើងគេមានសិទ្ធិឲ្យយើងនិយាយឲ្យយោបល់ណាចង់យើងចិត្តមិនយើងគេច្បាប់យើងគេមាន protect freedom of speech យើងមានសិទ្ធិបានបាទអរគុណ next one too so the very last one is pretty much something defiance is like you're going against, so they love to go against pretty much everything. Democrats love to go against, like, for example, the police department. Democrats loves to go against they like to anything that they see is not right, they will defy it, they will go against it, and they will stand up, and they will try to liberate, change everything. And sometimes we don't need all that changes, whereas Republicans, we believe in patriotism meaning America first. We're American, we protect the American people, we stand up for the American, we fight for the American. We Cambodians are Americans, not just us Cambodians, but when you're U.S. citizens and when you're U.S. citizens, you're American. So patriotism meaning protecting America at all costs. Okay, great. Go ahead, Mila. Last one, yes. Okay, the last one, defiance ហ្នឹងគេអត់ចង់ឲ្យយើងprotect អាណាទេគេចង់ឲ្យធ្វើតាមអំពើចិត្តហ្មងគេថាដូចគាត់និយាយអញ្ចឹងគេអត់ចង់ឲ្យយើងមានគេថាស្នេហាជាតិទេគេចង់ឲ្យយើងប្រើកម្លាំងធ្វើមិនឲ្យចំណេញខ្លួនគេហ្មងហ្នឹងគេអត់ខ្វល់តែឯងឈឺចាប់ស្អីគេអត់ខ្វល់ទេបើខាងយើងនេះ Republican គេស្នេហាជាតិគេស្រឡាញ់ជាតិគេថែរក្សាគ្នាអ្នកចិត្តខាងអីទឹកក្តៅត្រជាអីយើងទៅជួយគ្នាមកយើងជាអាមេរិកកាំងជាពិសេស Cambodian American ហ្នឹងយើងត្រូវកែស្រឡាញ់ទឹកដីនៅថ្ងៃនេះមកយើងអ្នកភេតាយើងងើបឡើងយើងឃើញថ្ងៃនៅអាមេរិកកាំងមុនយើងទៅជួយឲ្យ land ចាជួយឲ្យ អរគុណច្រើនបាទ thank you នេះជាទ្រឹស្ដីនៃមនោគមវិជ្ជារបស់ទាំងសងខាងដែលមានអស់លោកខាងលោកខ្លះស្រឡាញ់ Democrat មានន័យថាខាងប្រជាធិបតេយ្យបកប្រែខ្មែរថាប្រជាធិបតេយ្យហើយកុំភ្លេចថាប្រជាធិបតេយ្យនឹងវាមានន័យច្រើនប្រជាធិបតេយ្យរបស់ Democrat នេះផ្សេងហើយលើខាង Republican មានន័យថាគាត់ជាសាធារណរដ្ឋហើយយើងទាំងអស់គ្នាខ្មែរភាគច្រើនខ្ញុំឲ្យតម្លៃដែលសារខ្ញុំបានលើភាគច្រើនមានជាសាធារណរដ្ឋហើយយើងអាចបានដឹងតម្លៃនៃរបស់យើងសម័យយើងអត់ដឹងគ្រប់គ្រងខាងណាទេអ្នកខ្លះនៅរៀមិនដឹងទៅខាងណាដូច្នេះអ្វីដែលអស់លោកបងប្អូនទាំងអស់គ្នាបានឃើញហើយថាបង្ហាញចាស់ច្បាស់ពីអ្នកស្រីប្រធានសួរហើយថាខាងឆ្វេងគឺជាខាង Democrat ខាងប្រជាធិបតេយ្យគេយកទៅអនុវត្ត
ហើយខាងស្ដាំគឺជា Republican ដែលគាត់ពេញចិត្តគាត់នឹងយកទៅអនុវត្តអញ្ចឹងជ្រើសរើសទៅហើយខ្ញុំជឿថាបងប្អូនខ្មែរនឹងយកខាងស្ដាំក្រហមហើយខាងក្រហមនឹងមានន័យថាលោកត្រុំគាត់ប្រើមិនមែនក្រហមនឹងកុម្មុយនីសទេក្រហមនឹងគឺជាចិត្តស្នេហាជាតិកម្លាំងក្លាហានខ្លាំងក្លាគឺថាតស៊ូដើម្បីជាតិអញ្ចឹងលោកត្រុំគាត់យកខាងគេហៅថា Red ក្រហមហ្នឹងយើងពាក់មួកក្រហមអាវក្រហមមកយើងគ្រប់គ្រងលោកត្រុំហ្នឹងមានន័យថាយើងត្រូវតែជួយគាត់ពេលគាត់មានទោសហើយមានទុកទោសឥឡូវហ្នឹងមិនគាត់មានទោសសំបីទៅគាត់មានទុកទោសដោយសារពួកកុម្មុយនីសកំពុងតែទន្ទ្រានមកខ្លាំងណាស់ហើយពួកកុម្មុយនីសវាមករួមដៃគ្នាមួយពួក Democrat ដើម្បីធ្វើបាបលោកត្រុំបាទអញ្ចឹងពួកយើង Cambodian American Community Council យើងសូមចាក់កៅអៅជាមួយលោកត្រុំយើងសូមលំអៀងជាមួយលោកខាង Republican ដើម្បីរំដោះដើម្បីបំភ្លឺបងប្អូនខ្មែរយើងនៅអាមេរិកនេះហើយក៏យើងនឹង the same time ដូចគ្នានឹងដែរទន្ទឹមនឹងដែរយើងក៏នឹងអាចជួយប្រទេសជាតិយើងបានដែរអញ្ចឹងបាទសូមទោសអញ្ចឹងខ្ញុំសូមអរគុណខ្ញុំសូមឲ្យអ្នកស្រីមេឡាផ្ដាំជាសម្ដីចុងក្រោយពី3ម៉ាត់ដើម្បីយើងបែកគ្នាសូមអញ្ជើញបាទចាជាចុងក្រោយនេះខ្ញុំសូមពីនីវទៅ Cambodian American យើងទាំងអស់គ្នាងើបឈរឡើងធ្វើអ្វីដែលត្រឹមត្រូវធ្វើអ្វីដែលជួយជាតិយើងដូចថាបើសិនជាយើងអត់សម្អាតផ្ទះយើងនៅ United States ទេយើងមិនអាចទៅជួយសុខផ្ទះយើងនៅស្រុកខ្មែរទេឥឡូវហ្នឹងក្មេងជំនាន់អាយុ30 40ដូចនាងខ្ញុំហ្នឹងពួកខ្ញុំហ្នឹងឈានទៅដល់ White House ហើយពួកខ្ញុំហ្នឹងនឹងមាន result ឲ្យបងប្អូនថាកូនខ្មែរយើងជំនាន់ក្រោយនេះគឺថាអត់ឈរមើលទេអត់មានទៅឈរជំទាវទេពួកយើងនឹងចូលទៅដល់ហ្នឹងចា Thank you so much Mila Okay, Mila, I heard that you're coming to Long Beach tomorrow, right? Yes, and I would like to welcome you. Yeah, okay. Thank you. I'm looking forward to see you. ខ្ញុំសង្ឃឹមថាជួបពួកយើងច្រើនណាស់នឹងចាំទទួលអ្នកស្រីបាទអរគុណច្រើនអញ្ចឹងបាទលោកព្រឹទ្ធាចារ្យមកហើនលោកសូមផ្ដាំជាសម្ដីចុងក្រោយពី3ម៉ាត់មកលោកបាទខ្ញុំផ្ដាំនៅឲ្យនាំគ្នាភាសាហ្នឹងគឺជាភាសាធម្មតាឲ្យនាំគ្នាងើបឡើងខ្ញុំផ្ដាំទៅជាទៅវិញឲ្យនាំគ្នាងើបឡើងក្នុងការយល់ដឹងឲ្យច្បាស់យល់ឲ្យច្បាស់អមថាដូចមិនដឹងទៅហៅថាប្រជាធិបតេយ្យមានប្រជាធិបតេយ្យសប្តាហ៍ខ្ញុំដឹងថាខ្មែរខ្លះកំពុងតែមានការឆ្ងល់ស្រឡាញ់គណៈបកប្រជាធិបតេយ្យនៅសហរដ្ឋអាមេរិកនេះណាស្អប់ណាគណៈបកសាធារណរដ្ឋពួករបបសាធារណគណៈបកសាធារណរដ្ឋនឹងបានអំណាចមកខ្លាចគ្រប់គ្រងមិនមានប្រជាធិបតេយ្យឧទាហរណ៍ណាអញ្ចឹងគាត់យល់ថាប្រជាធិបតេយ្យនឹងគឺថាមនុស្សវាមានសិទ្ធិសេរីភាពមកអានឹងខ្ញុំសូមផ្ដាំផ្ញើឲ្យយល់ថាគណៈបកនៅសហរដ្ឋអាមេរិកឈ្មោះប្រជាធិបតេយ្យជាគណៈបកឈ្មោះរបស់គណៈបករីឯមកខាងទៀតនោះឈ្មោះគណៈបកគេសាធារណរដ្ឋទាំងពីរនោះមានគោលការណ៍តែមួយទេនៅលើសហរដ្ឋអាមេរិកនេះគឺកម្មលទ្ធិប្រជាធិបតេយ្យ That's right ណាឲ្យយល់ឲ្យច្បាស់បាទលទ្ធិប្រជាធិបតេយ្យនិងគណៈបកប្រជាធិបតេយ្យវាជាឈ្មោះទេសូមយល់ឲ្យច្បាស់ត្រង់ហ្នឹងអូខេអរគុណបាទអរគុណច្រើនលោកព្រឹទ្ធាចារ្យបាទចំណែកលោកសុផលវិញលោកនៅ on vacation ផងប៉ុន្តែលោកស្ទើរឱកាសដោយសារទង្វើរបស់លោកស្រាវជ្រាវស៊ីជម្រៅសូមអញ្ជើញលោកចាប់ផ្ដាំផ្ញើដើម្បីយើងបែកគ្នាទីទៀតបាទសូមអញ្ជើញបាទអរគុណច្រើនហើយខ្ញុំសូមអរគុណគណៈកម្មការថ្ងៃនេះខាងយើង CACC ហ្នឹងជាពិសេសមួយស្រីទាំងពីរនាក់ហ្នឹងគឺជាចេញមកជាស្ត្រីខ្មែរមួយអស្ចារ្យដោយការចំនួនសតវត្ស2000ណាសតវត្សទី13បាទគឺយើងលែងខ្លាចទៀតហើយយើងលែងលាក់មុខទៀតហើយ45ឆ្នាំដែលយើងមករស់នៅស្រុកនេះ75មកគឺយើងលាក់មុខម្នាក់ហ្នឹងគេអត់ស្គាល់ខ្មែរយ៉ាងម៉េចទេឃើញទេយើងពាក់អាវខាងខៀវក៏បានក្រហមក៏បានដែរប៉ុន្តែឲ្យមានឈ្មោះខ្មែរយើងចេញមកណាឲ្យគេស្គាល់ថាណែអូនៅសហរដ្ឋអាមេរិកនេះមានខ្មែរយើងដែរអ្វីកាលណាយើងស្ងាត់ចឹងអត់កើតទេអានេះគេវាយទាំងសងខាងបាទសូមអរគុណហើយជាពិសេសខ្ញុំសូមឲ្យប្រធានក្មួយស៊ូហ្នឹងហើយក្មួយស្រីមេឡាដែលទៅចូលមកក្នុង CACC យើងហ្នឹងយើងប្រម៉ូទស្ត្រីខ្មែរយើងឲ្យបានច្រើនក្មេងៗហ្នឹងមកដើម្បីជួយដោះស្រាយបញ្ហាសង្គមខ្មែរយើងនៅសហរដ្ឋអាមេរិកបាទសូមអរគុណបាទសូមអរគុណលោកសុផលអញ្ចឹងដោយសារអ្នកស្រីប្រធានស៊ូអ្នកស្រីរវល់ហើយនឹងមមាញឹកហើយឆ្លៀតឱកាសមកជួយ CACC យើងច្រើន
ហើយខ្ញុំឮថាby next month next week ហ្នឹងអ្នកស្រីបានចាប់ផ្ដើមទៅយកបណ្ឌិតដែលអ្នកស្រីខំរៀនសូត្រយកទៅជា PhD បណ្ឌិតហ្នឹងផងអ្នកស្រីក៏រវល់ខ្លាំងដែរដូច្នេះបានវេលាចូលមកយើងនឹងគុំគ្នាជួយគ្នាទៅវិញទៅមកហើយសូមសង្ឃឹមថាបងប្អូនខ្មែរយើងនឹងបានមកចូលរួមជាពិសេសនារីហ្នឹងមកចូលរួមតាក់ទងទៅមេឡាទៅតាក់ទងទៅស៊ូទៅតាក់ទងមកយើងខ្ញុំទាំងអស់គ្នាហ្នឹងពួកយើងក្រៅយើងផ្ដុំគ្នាដោយការស្ម័គ្រចិត្តកុំភ្លេចតែដោយការស្ម័គ្រចិត្តបាទអញ្ចឹងខ្ញុំសូមឲ្យអ្នកស្រីប្រធានស៊ូឡាបានផ្ដាំផ្ញើជាសម្ដីចុងក្រោយដល់បងប្អូនខ្មែរយើងសូមអញ្ជើញបាទចាសូមអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានមកចូលរួមកម្មវិធី live show របស់ CACC យើងចំណុចសំខាន់ដែលខ្ញុំចង់ឲ្យបងប្អូនយកទៅមុនយើងបញ្ចប់ចូលនេះគឺថាអ្វីដែលយើងធ្វើបើមុននឹងបងប្អូនគ្រប់គ្រងអ្វីមួយបងប្អូនត្រូវស្គាល់ឲ្យច្បាស់អ្វីដែលបងប្អូនគ្រប់គ្រងខ្ញុំបានដាក់ the value between Democrats and Republican រួចអស់ហើយគឺថាគោលតម្លៃរបស់គណៈបកទាំងពីរហ្នឹងខ្ញុំសូមឲ្យបងប្អូនបើថាបងប្អូនគ្រប់គ្រងតម្លៃរបស់ Republican គឺយើងមិនមែនគ្រប់គ្រងគណៈបកទេយើងគ្រប់គ្រងតម្លៃដែលគោលចំហនៅខាងក្រោយគណៈបកទាំងអស់ហ្នឹងហើយដូចជាប្រធានាធិបតីចឹងប្រធានាធិបតី President Donald Trump គាត់មានអាណត្តិតែ4ទេប៉ុន្តែ Republican Party will always be there នៅក្នុងប្រវត្តិសាស្ត្ររបស់សហរដ្ឋអាមេរិកនេះ Republican ហើយនិង Democrat ឈរជាចំហនៅក្នុងសហរដ្ឋអាមេរិកនេះជិត200ឆ្នាំទៅហើយអញ្ចឹងពេលយើងលេងគេហៅ the bipartisan game bipartisan ហ្នឹងមានន័យថាយើងឈរនៅលើតែពីរហ្នឹងគណៈបកទាំងពីរហ្នឹងបានប្រឆាំងគ្នារាប់ឆ្នាំទៅហើយជិត200ឆ្នាំហើយអញ្ចឹងបើយើងថាយើងជា bipartisan ទាំងសងខាងគឺគេអត់ហក់ចូលមកជួយខ្មែរយើងទេយើងត្រូវតែចាត់មួយជំហានឲ្យច្បាស់លាស់ហើយបង្ហាញផ្លូវគេឲ្យច្បាស់លាស់ឥឡូវហ្នឹងយើងចាត់ខាង Republican ហ្នឹងខាង Republican ក្រុម President Donald Trump ទាំងអស់ហើយនឹងក្រុម Republican គេកំពុងតែចាប់អារម្មណ៍នៅក្រុមយើងហើយអញ្ចឹងគឺថាហើយកៅអី Congressman ទាំងអស់នៅក្នុងសហប្រជារដ្ឋសភានិងគេរដ្ឋសភានិងរដ្ឋសភា right រដ្ឋសភាចាគឺថា it's neck to neck វាស្មើគ្នា Republican ហើយនិង Democratចឹងយើងកុំលេង bipartisan game ទៀតមានន័យថាកុំលេងគេហៅយើងយកជើងមួយជាន់ទៅទូពីរយើងឲ្យច្បាស់លាស់ថាក្រុមណាយើងចង់ចាត់ហើយយើងចាត់ Republican នេះគឺដោយសារគោលជំហររបស់ Republican ទី1បងប្អូនទាំងអស់គ្នាដែលខ្មែរហ្នឹងបេះដូងជា conservative 100%ទៅហើយ conservative ហ្នឹងបងប្អូនស្រឡាញ់ការ family value ឲ្យមានម៉ែឪពុកម្ដាយ you know គួយហើយមានតម្លៃគេហៅមានគ្រួសារដែលមានតម្លៃ right ខ្មែរណាដែលមិនចង់ឲ្យមានគ្រួសារដែលអត់មានតម្លៃ that's the conservative value that's the Republican value ហើយតាខ្មែរណាចង់ឲ្យកូនខ្មែរអរត់អានេះដែលអត់មានឪពុកម្ដាយបែកម៉ែឪអត់មានទេ they want and then a Republican value education គឺថាគេស្រឡាញ់ការសិក្សាហើយតែ but Democrat គឺគេចង់ឲ្យយើងមានការសិក្សាប្រមាណទេគេចង់ឲ្យយើងនឹងស៊ីលុយរត់ហើយនៅល្ងងដោយជំនាន់ខ្មែរក្រហមដែលគេបិទការសិក្សាយើងអញ្ចឹងគេចង់ឲ្យយើងនៅល្ងងសូមបងប្អូនគិតឲ្យច្បាស់ទៅមុននឹងបងប្អូនគ្រប់គ្រងគណៈបកមួយណាគ្រប់គ្រងអ្វីមួយយល់ឲ្យច្បាស់គោលដៅទាំងពីរហើយយើងក៏មិនចង់ជំរុញបងប្អូនឲ្យមកខាង Republican ដែលមិនស្គាល់ច្បាស់ពីគោលតម្លៃរបស់ Republican ដែរដោយការបកស្រាយពីរឿង defund police ចឹង defund police ដកថវិកាអ្នកខ្លះថាគេចង់ remove police ដក police ទាំងអស់ទេនេះហើយដែលគេហៅអត់យល់គេហៅ the translation the information ច្បាស់លាស់ defund police គឺដកថវិកា so it's not taking the police troop away មិនមែនដក police ចេញទេក៏មិនមែនបំបត្តិ police ដែរប៉ុន្តែដកថវិកាចេញពីក្រុមប៉ូលីសនៅមកសហរដ្ឋអាមេរិកទាំងអស់ហ្នឹងប៉ុន្តែពេលយើងដកថវិកាតើអ្នកណាគេសុខចិត្តធ្វើការដែលអត់មានលុយ think about that អញ្ចឹងគឺមានន័យថាបាត់បង់ក្រុមប៉ូលីសទាំងមូលហើយព្រោះ they're going to resign they're going to quit គេនឹងសុំជប់តែខ្លួនឯងបាទនេះហើយដែលខ្ញុំជម្រាបបងប្អូនយល់ច្បាស់ថា information បកប្រែពីខ្មែរទៅអង់គ្លេសពីអង់គ្លេសទៅខ្មែរ
គឺវាអត់ច្បាស់លាស់ 100% ដោយឯកសារខ្លះៗដែលបកប្រែនៅខ្មែរក៏វាអត់ច្បាស់លាស់ 100%. So before you support any organization, any political party, I want you to understand deeply the core information of that organization. ចាសូមអរគុណច្រើន បាទដូច្នេះអរគុណច្រើនសូមជម្រាបលាអរលោកបាទនាងទាំងអស់បាទជម្រាបលាបាទអរគុណបាទអរគុណចា